សាឡាដំបងរាជធានីភ្នំពេញកាត់ទោសឲ្យលោកសំរងស៊ីសងជំងឺចិត្តលោកហេងសំរិន150លានរៀលពីបាត់បរិហាគេនាយិកាអង្គការលីកាដូអ្នកស្រីពុងឈីវកេទទួលពានរង្វាន់ការកសាងសន្តិភាពពីរដ្ឋាភិបាលបារាំងអ្នកខ្លាំមើលការបោះឆ្នោតថាកម្ពុជាកំពុងទៅជួបវិបត្តិសង្គមធ្ងន់ធ្ងររយៈពេល3ឆ្នាំក្រោយការបោះឆ្នោតមតិពលរដ្ឋជុំវិញគូ3ឆ្នាំនៃការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រឆ្នាំ2013និងព័ត៌មានដទៃទៀតពីទូរទស្សន៍អាស៊ីសេរីសម្រាប់ថ្ងៃប្រហោះទី28ខែកក្កដាឆ្នាំ2016បាទពីរដ្ឋធានី Washington ខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងកញ្ញាក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាសវនាការកំបាំងមុខរបស់សាលាដំបងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី28ខែកក្កដានេះបានសម្រេចផ្ដន់ទារទោសពីនៃប្រាក់ពីលោកសំរងស៊ីចំនួន10លានរៀលចូលថវិការដ្ឋនិងសំណងជំងឺចិត្តដល់លោកហេងសំរិន150លានរៀលទៀតពីបាត់បរិហាគេសំណុំរឿងប្តឹងផ្ដាល់បាត់បរិហាគេជាសាធារណៈនេះគឺត្រូវបានលោកគីតិចដែលជាមេធាវីរបស់លោកហេងសំរិនប្រធានរដ្ឋសភាប្តឹងបន្ទាប់ពីលោកសំរងស៊ីប្រធានគណៈបកប្រឆាំងបង្ហោះនៅលើបណ្ដាញសង្គម Facebook របស់លោកកាលពីថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2015ថារបបកើតឡើងក្រោយថ្ងៃ7មករាឆ្នាំ1979បានឲ្យតុលាការរបស់គេកាត់ទោសប្រហារជីវិតសម្ដេចព្រះនរោត្តមសីហនុដោយចោទព្រះអង្គថាជាជនក្បត់ជាតិសវនាការនេះពុំមានវត្តមានរបស់លោកសំរងស៊ីឬក៏មេធាវីរបស់លោកទេក៏ប៉ុន្តែលោកគីតិចមេធាវីតំណាងឲ្យលោកហេងសំរិនប្រធានរដ្ឋសភាបានបង្ហាញខ្លួនអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងចាត់ទុកថាការសម្រេចនេះគឺជារឿងនយោបាយដែលគណៈបកសង្គ្រោះជាតិមិនចាប់អារម្មណ៍និងមិនភ័យព្រួយឡើយលោកសំរងស៊ីកំពុងនិរទេសខ្លួននៅប្រទេសបារាំងដោយសារលោកកំពុងរងការប្តឹងប្តល់និងជាប់បណ្តឹងជាច្រើននៅតុលាការដែលលោកសំរងស៊ីខ្លួនឯងយល់ថាតុលាការមិនមានឯករាជ្យភាពនឹងថិតក្រោមឥទ្ធិពលកាន់អំណាចបាទក៏ប៉ុន្តែនៅពេលនេះលោកសំរងស៊ីកំពុងតែនៅសហរដ្ឋអាមេរិកហើយយើងព្យាយាមភ្ជាប់លោកតាមទូរស័ព្ទដើម្បីចង់ដឹងទស្សនៈរបស់លោកចំពោះការកាត់ក្តីចុងក្រោយនេះបាទខ្ញុំបាទសូមជម្រាបសួរអាដាមសំរងស៊ីពីចម្ងាយបាទជម្រាបសួរលោកជុនច័ន្ទវត្តអាដាមបានជ្រាបហើយកាត់ក្តីមួយទៀតហើយនៅថ្ងៃនេះនៅថ្ងៃទី28នេះតើអាដាមមានប្រតិកម្មតបតវិញយ៉ាងណាដែរចំពោះរឿងក្តីចុងក្រោយនេះអាដាមបាទខ្ញុំមិនខ្វល់ហើយមិនចាប់អារម្មណ៍ដល់ទៅសោះពីព្រោះសេចក្តីសម្រេចរបស់តុលាការនៅប្រទេសកម្ពុជាសប្តាហ៍គឺជាសេចក្តីសម្រេចដែលមិនឈរលើច្បាប់មិនឈរលើគតិយុត្តិធម៌គឺឈរលើរឿងនយោបាយឬរឿងពុករលួយទាំងអស់ប្រជារាស្ត្រខ្មែរទាំងមូលលោកជ្រាបលោកឃើញលោករងគ្រោះដោយតឡាការពុករលួយតឡាការនយោបាយនិងតឡាការអយុត្តិធម៌សព្វថ្ងៃបាទអាដាមក៏ប្រហែលជានឹងប្រឈមមុខនឹងការប្តឹងមួយទៀតដោយអាដាមបានជ្រាបហើយនៅពេលដែលអាដាមមានប្រសាសន៍តាក់ទងទៅនឹងចោទថាគឺជាអាជ្ញាធរក្រុងភ្នំពេញនឹងហើយនៅពីក្រោយការសម្លាប់លោកបណ្ឌិតកែមលីនឹងតើអាដាមនឹងត្រៀមខ្លួនបែបណាដែរចំពោះប្តឹងបន្តបន្ទាប់នេះអាដាមបើប្តឹងបន្តបន្ទាប់បែបនេះអាដាមថានឹងសង្ឃឹមអាចត្រឡប់ចូលប្រទេសកម្ពុជាវិញបានដែរទេ
ខ្ញុំយល់ឃើញថាតុលាការអយុត្តិធម៌បែបនេះតុលាការដែលប្រជារាស្ត្រខ្មែរស្អប់ខ្ពើមតុលាការនេះផ្ដំទាទោសឬកាត់ទោសឲ្យខ្ញុំកាន់តែច្រើនកាន់តែល្អពីព្រោះបើមនុស្សអាក្រក់ស្ថាប័នណាអាក្រក់ធ្វើសេចក្តីសម្រេចអ្វីមួយគឺគេសម្ដៅទៅធ្វើបាបទៅគៀបសង្កត់អ្នកស្លូតត្រង់ហើយអ្នកដែលធ្វើអំពើល្អដើម្បីការពារផលប្រយោជន៍ជាតិហើយផលប្រយោជន៍រាស្ត្រនឹងជាសញ្ញាល្អហើយដូចជារដ្ឋាភិបាលសព្វថ្ងៃដែលធ្វើបាបធ្វើទុកបុកម្នេញគណៈបកសង្គ្រោះជាតិមានន័យថាគណៈបកសង្គ្រោះជាតិធ្វើត្រឹមត្រូវហើយគណៈបកសង្គ្រោះជាតិបំរើនឹងការពារប្រជារាស្ត្របានល្អហើយប៉ុន្តែផ្ទុយទៅវិញបើរដ្ឋាភិបាលសព្វថ្ងៃរដ្ឋាភិបាលផ្ដាច់ការរដ្ឋាភិបាលពុករលួយរដ្ឋាភិបាលធ្វើបាបរាស្ត្រសរសើរគណៈបកសង្គ្រោះជាតិមានន័យថាគណៈបកសង្គ្រោះជាតិកំពុងតែធ្វើខុសហើយចំពោះតុលាការក៏ចឹងដែរបើតុលាការគេឲ្យយើងសុកយើងធ្វើនយោបាយយើងប្រឆាំងនឹងរដ្ឋអំណាចសព្វថ្ងៃបើតុលាការឲ្យយើងសុកមានន័យថាយើងមិនមែនប្រឆាំងពិតប្រាកដទេយើងប្រឆាំងលេងលេងប្រឆាំងសើសើតែបើគេរករឿងយើងឥតឈប់ឈរធ្វើទុកបុកម្នេញកាត់ក្តីមិនដឹងជាកសាងសំណុំរឿងប៉ុន្មានដើម្បីដាក់សម្ពាធលើយើងធ្វើទុកបុកម្នេញដាក់ដល់យើងមានន័យថាយើងធ្វើត្រូវហើយនេះជាការលើកទឹកចិត្តផ្លូវចិត្តនិងផ្លូវនយោបាយសម្រាប់ខ្ញុំពេលណាខ្ញុំឃើញឬដឹងឮទទួលព័ត៌មានថាតុលាការនៅទីក្រុងព្រំពេញរករឿងខ្ញុំទៀតហើយបាទអាដាមប្រមាណអាទិត្យខាងមុខទៀតនេះនឹងចូលដល់ខួបនៃកិច្ចព្រមព្រៀងសន្ធិសញ្ញាក្រុងប៉ារីហើយទន្ទឹមនឹងខួបនេះជិតមកដល់នេះមានអិសរាជជនមួយចំនួនហើយនឹងអ្នកដែលតាមដានសភាពការនៅប្រទេសកម្ពុជានឹងគឺថាជំរុញឲ្យសហរដ្ឋអាមេរិកហ៊ាននិយាយហើយដែលជាប្រទេសហត្ថលេខីមួយក្នុងសន្ធិសញ្ញាក្រុងប៉ារីនឹងដើម្បីឲ្យរដ្ឋាភិបាលនឹងគឺគោរពទៅតាមកិច្ចព្រមព្រៀងសន្ធិសញ្ញាក្រុងប៉ារីនេះតើអាដាមនៅពេលដែលអាដាមកំពុងទៅនៅសហរដ្ឋអាមេរិកនេះអាដាមនឹងមានយុទ្ធនាការអីណាមួយដែរដើម្បីឲ្យសហរដ្ឋអាមេរិកដាក់គំនាបឲ្យរដ្ឋាភិបាលគោរពកិច្ចព្រមព្រៀងសន្ធិសញ្ញាក្រុងប៉ារីនេះអាដាមបាទមិនមែនតែសហរដ្ឋអាមេរិកទេយើងត្រូវតែអំពាវនាវឲ្យប្រទេសជាហត្ថលេខីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីស្ដីពីកម្ពុជាឆ្នាំ1991នោះប្រទេសហត្ថលេខីនឹងគឺមាន18ប្រទេសហើយក្រោយមកក្រោយពីឆ្នាំ1991មានប្រទេស3ទៀតដែលបានចុះហត្ថលេខាបន្ថែមគឺប្រទេសអាល្លឺម៉ង់ប្រទេសហូឡង់និងប្រទេសប៉ូឡូញដូច្នេះប្រទេសដែលបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងទីក្រុងប៉ារីនោះគឺគេបានសន្យាហើយគេបានធានាថានឹងគេជួយមើលខុសត្រូវគេនឹងជំរុញឲ្យប្រទេសកម្ពុជាអនុវត្តលទ្ធិប្រជាធិបតេយ្យដើរតាមផ្លូវលទ្ធិប្រជាធិបតេយ្យឥឡូវប្រទេសកម្ពុជាគឺបានឃ្លាតចាកកាន់តែឆ្ងាយទៅពីផ្លូវដែលខ្លួនត្រូវដើរផ្លូវប្រជាធិបតេយ្យប្រទេសដែលជាហត្ថលេខីទាំងអស់ត្រូវតែប្រតិកម្មហើយមិនមែនជាសិទ្ធមិនមែនគ្រាន់តែជាសិទ្ធនៃប្រទេសជាហត្ថលេខីទាំងនោះជំរុញដាស់តឿនឲ្យប្រទេសកម្ពុជាវិលត្រឡប់មកផ្លូវប្រជាធិបតេយ្យវិញនោះទេមិនមែនជាសិទ្ធិទេជាកាតព្វកិច្ចបើយើងបានចុះហត្ថលេខាឬកិច្ចព្រមព្រៀងឬកិច្ចសន្យាណាមួយគឺយើងត្រូវតែអនុវត្តដូច្នេះប្រទេសជាហត្ថលេខីទាំងអស់ហ្នឹងត្រូវតែអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីសដូច្នេះត្រូវតែដើរតួនាទីរបស់ខ្លួនជំរុញ
ឲ្យអាជ្ញាធរនៅប្រទេសកម្ពុជាសັບថ្ងៃវិលត្រឡប់មកផ្លូវដើមវិញគឺផ្លូវប្រជាធិបតេយ្យដោយទាំងអស់គ្នាបានសន្យាបានព្រមព្រៀងបានសម្រេចជាមួយគ្នាកាលពីថ្ងៃ23ខែតុលាឆ្នាំ1991បាទអាដាមថ្ងៃនេះគឺជាថ្ងៃ28កក្កដាគឺជាខួបទី3ឆ្នាំនៃការបោះឆ្នោតដែលបានប្រារព្ធឡើងកាលពីថ្ងៃទី28កក្កដាឆ្នាំ2013តើអាដាមមានសារអីដែរចំពោះខួប3ឆ្នាំនៃថ្ងៃបោះឆ្នោតនេះអាដាមយ៉ាងខ្លីឃើញថាប្រជារាស្ត្រខ្មែរលោកបានយល់ច្បាស់លោកមានការបដិញ្ញាខ្ពស់លោកចង់ឲ្យមានការផ្លាស់ប្ដូរតែការផ្លាស់ប្ដូរនេះយើងមិនទាន់បានសម្រេចដោយសារកជបមុនដែលបំរើផលប្រយោជន៍គណៈកម្មអំណាចសត្វថៃគេបានលួចបន្លំសន្លឹកឆ្នោតគេបានបំភ្លៃការពិតបំភ្លៃឆន្ទៈប្រជារាស្ត្រខ្មែរដែលលោកចង់ឲ្យមានការផ្លាស់ប្ដូរតែខ្ញុំសូមអំពាវនាវឲ្យបងប្អូនជនរួមជាតិទាំងអស់នៅរក្សាជំនឿរបស់យើងនៅបន្តការងាររបស់យើងនាំមកនៅការផ្លាស់ប្ដូរពិតប្រាកដពីព្រោះឥឡូវហ្នឹងយើងមានកជបថ្មីហើយហើយកជបថ្មីហ្នឹងល្អប្រសើរជាងកជបមុនឆ្ងាយណាស់ហើយបើយើងរក្សាជំហររបស់យើងយើងធ្វើការងាររបស់យើងជាពិសេសនៅមូលដ្ឋានយើងនាំគ្នាទៅចុះឈ្មោះបោះឆ្នោតយើងនាំគ្នាទៅធ្វើអត្តសញ្ញាណប័ណ្ណឲ្យបានគ្រប់គ្នាយើងបណ្ដោះបណ្ដាលភ្នាក់ងារអ្នកសង្កេតការគណៈបកឬភ្នាក់ងារអ្នកសង្កេតការទាំងអស់ដែលតាមដានដែលត្រូវតែតាមដានដំណើរការបោះឆ្នោតពីនឹងទៅឆ្នាំ2018គឺការងារទាំងអស់ហ្នឹងយើងត្រូវបំពេញឲ្យបានល្អបើនោះពេលនោះខ្ញុំជឿថាការផ្លាស់ប្ដូរនឹងមកដល់ជាពិតប្រាកដជាក់ស្ដែងដោយជាយើងមិនបានដែរបាទអរគុណអាដាមខ្ញុំបាទសូមជម្រាបលាតែត្រឹមនេះអរគុណបាទជម្រាបលាចាប់បាទបាទលោកនេះជាទីមេត្រីថ្ងៃនេះបាទលោកនាងជាទីមេត្រីថ្ងៃ28កក្កដាឆ្នាំ2016នេះគឺជាខួប3ឆ្នាំនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី3អ្នកឃ្លាំមើលការបោះឆ្នោតរកឃើញថាគណៈបកជាប់ឆ្នោតទាំងពីរមិនបានគោរពនៅកិច្ចសន្យារបស់ខ្លួនជាមួយម្ចាស់ឆ្នោតនិងមិនបានគោរពកិច្ចព្រមព្រៀងបញ្ចប់ចំនួននយោបាយកាលពីថ្ងៃទី22កក្កដាឆ្នាំ2014នោះទេតំណាងគណៈបកជាប់ឆ្នោតទាំងពីរវិញក៏បានបន្ទោសគ្នាទៅវិញទៅមកអំពីករណីនេះគណៈបកកាន់អំណាចបន្តអង្គថាការដឹកនាំរបស់រដ្ឋាភិបាលមានការរីកចម្រើននិងមានការកែតម្រង់ស្ថាប័នរដ្ឋសំខាន់សំខាន់មួយចំនួនសូមអញ្ជើញលោកនាងទស្សនាសេចក្តីរាយការណ៍របស់លោកទីនសាការីយ៉ាអ្នកខ្លោមើលការបោះឆ្នោតលើកឡើងថារយៈពេល3ឆ្នាំនីតិកាលទី5នេះគណៈបកជាប់ឆ្នោតទាំងពីរមិនបានបំពេញកាតព្វកិច្ចរបស់ខ្លួនឲ្យបានពេញលេញពិសេសគឺកិច្ចព្រមព្រៀងបញ្ចប់ចំនួននយោបាយកាលពីថ្ងៃទី22កក្កដាឆ្នាំ2014ប្រធានគណៈកម្មាធិការអព្យាក្រឹតនឹងយុតិធម៌ដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាហកថាណិចហ្វិចលោកសំគុណធីមីឲ្យដឹងនៅថ្ងៃទី28កក្កដាថាគណៈបកទាំងពីរបានប្រឆាំងលើកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរវាងគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាដែលបានព្រមព្រៀងគ្នាធ្វើកំណែទម្រង់ស្ថាប័ននីតិបញ្ញត្តិនិងស្ថាប័នប្រតិបត្តិនោះលោកសំគុណធីមីមានប្រសាសន៍ថាអ្វីដែលគណៈបកទាំងពីរធ្វើបាននោះគឺការធ្វើកំណែទម្រង់ការបោះឆ្នោតដែលមានក្បាលម៉ាស៊ីនកោជបថ្មីនឹងបញ្ជីចោះឈ្មោះបោះឆ្នោតថ្មីក្រៅពីនេះ
ការកែតម្រង់ស្ថាប័ននីតិបញ្ញត្តិនិងស្ថាប័នប្រតិបត្តិគណៈបកទាំងពីរធ្វើមិនបាននោះទេពិសេសការបោះឆ្នោតទម្លាក់លោកកឹមសុខាចេញពីអនុប្រធានសភានិងការបោះបង់សភារបស់សមាជិកគណៈបកប្រឆាំងជាដើមរីឯការអនុម័តច្បាប់វិញលោកបញ្ជាក់ថាច្បាប់ទាំងនោះមិនបានផ្ដល់ផលប្រយោជន៍ដល់ប្រជាពលរដ្ឋនោះទេដូចជាច្បាប់ស្ដីពីអង្គការមិនមែនរដ្ឋាភិបាលជាដើមឆ្លើយតបនឹងបញ្ហានេះតំណាងគណៈបកជាប់ឆ្នោតទាំងពីរបានឆ្លើយដាក់គ្នាទៅវិញទៅមកអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុះយ៉ារ៉ាលើកឡើងថានៅក្នុងរយៈពេល3ឆ្នាំមកនេះសភាបានធ្វើកិច្ចការជាច្រើនពិសេសការធ្វើវិសោធនកម្មច្បាប់និងការអនុម័តច្បាប់នៅក្នុងរដ្ឋសភាជាដើមលោកបញ្ជាក់ថាបញ្ហាមិនចោះសំរងគ្នារវាងគណៈបកទាំងពីរគឺបណ្ដាលមកពីគណៈបកប្រឆាំងទៅវិញតើតើនឹងបញ្ហានេះមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងមានប្រសាសន៍ថាអ្នកដែលបង្កបញ្ហាបណ្ដាលឲ្យគណៈបកទាំងពីរប្រឆាំងគ្នាជាថ្មីទៀតនោះគឺគណៈបកកណ្ដាលអំណាចដែលធ្វើឲ្យស្ថានភាពនយោបាយធ្លាក់ដល់សភាពសពថ្ងៃនាយកមជ្ឈមណ្ឌលសិក្សាស្រាវជ្រាវអំពីតំបន់អាស៊ីនៃអង្គការមូលនិធិកេរដំណែលអន្តរជាតិលោក Walter Lohmann ថ្លែងថាសហគមន៍អន្តរជាតិត្រូវរក្សាការផ្ដោតការយកចិត្តទុកដាក់របស់ខ្លួនទៅលើស្ថាប័នក្នុងប្រទេសកម្ពុជាឲ្យបានយូរអង្វែងគណៈមានការរដ្ឋបတ်និងធ្វើទុកបុកម្នេញដល់គណៈបកប្រឆាំងការឃុំខ្លួនអ្នកទស្សនយោបាយដល់ច្រើនសន្ធឹកសន្ធាប់និងអំពើហិង្សានយោបាយទៅក្រុមអ្នករិះគន់រដ្ឋាភិបាលក្រុមអ្នកខ្លាំមើលនិយាយថាស្ថានភាពនយោបាយកម្ពុជាក្នុងរយៈពេលចុងក្រោយនេះមើលឃើញថាកម្ពុជាកំពុងស្ថិតនៅក្នុងភាពប្រកាសអាសន្នខណៈនីតិរដ្ឋរបស់ប្រទេសដ៏ក្រីក្រមួយនេះកំពុងត្រូវបានគេរំលោភហើយអ្នកបញ្ជាពីក្រៅអំពើឃាតកម្មទៅលើសកម្មជនការងារតំណាងកម្មករសកម្មជនប្រៃឈើនិងអ្នកវិភាគបញ្ហាសង្គមនៅមិនទាន់ត្រូវបានវិញមុខនិងផ្ដំទោសតាមផ្លូវច្បាប់នោះខ្ញុំទីនសាការីយ៉ាអាស៊ីសេរីភ្នំពេញបាទលោកនេនជាទីមេត្រីប្រជាពលរដ្ឋមួយចំនួនដែលបានផ្ដល់សម្ភារឲ្យអាស៊ីសេរីបានបញ្ចេញមតិផ្សេងផ្សេងជុំវិញស្ថានភាពនយោបាយសេដ្ឋកិច្ចជីវភាពរស់នៅនិងការគោរពសិទ្ធិមនុស្សក្រោយការបោះឆ្នោតជ្រើសរើសអាណត្តិទី5បាទសូមទោសមុននេះបន្តិចខ្ញុំនិយាយថានីតិកាលទី3ក៏ប៉ុន្តែនីតិកាលទី5រយៈពេល3ឆ្នាំកន្លងមកនេះតើពលរដ្ឋរំពឹងចង់បានអ្វីទៀតពីគណៈបកកណ្ដាលអំណាចសូមអញ្ជើញលោកអ្នកនាងទស្សនាវីដេអូមួយអំពីមតិរបស់ពលរដ្ឋដែលរៀបការជួបលោកអ្នកនាងដោយអ្នកស្រីខែសនងដូចតទៅនេះឃើញតែផ្លាស់ប្ដូរនោះឃើញតែផ្លាស់ប្ដូរតារិកតាថ្មហ្នឹងហើយអាអ្នកដែលវាអត់នឹងវាចាប់គេនោះវាចេះតែចាប់គេទៅហើយរមួយឆ្នាំតមួយឆ្នាំដោយលោកអ៊ំអញ្ចឹងរមួយឆ្នាំតមួយឆ្នាំនៅសល់តែជីវិតចាស់ហ្នឹងគ្មានសល់អី100លុយខ្មែរហើយនឹងរស់ស៊ីតែឯងផងកូនគេរស់ដូចផ្សេងផងហើយនឹងមករីកទាំងណាមិនដឹងរីកទាំងណាបើមើលទៅវាឃើញតែរីកប៉ុណ្ណោះដល់វាជីវិតក្រៀមក្រោះរមិនបានអាចាប់គេអារុំកោះនោះអ្នកមើលមិនដឹងបើមើលយើងមើលមិនឃើញថាឃើញរីកល្អហើយវាឈូសគេប៉ុន្តែយើងមើលឲ្យយូរបន្តិចមិនថាដាប់ទៅដាប់ទៅដាប់ទៅមែនទេណាទោះតែនៅស្រែផ្ទះធំធំណាប៉ុន្តែជពាក់គេច្រើនច្រើនណារត់ចោលផ្ទះច្រើនហើយយើងខ្ញុំថារីកទាំងណាបើរីកគុំជពាក់គេអានឹងបានខ្ញុំថារីកហើយអារឿងខ្ញុំបោះស្នោនឹងខ្ញុំមិនថាខាងណាអក្រក់មិនថាល្អទេប៉ុន្តែត្រូវតែត្រូវតែផ្លាស់ចឹងណាអត់អីផងធម្មតាធម្មតាការរស់នៅបាទធម្មតាធម្មតាលើអីជីវិតរស់នៅនឹងគិតថាវាគ្រប់គ្រាន់ហើយឬក៏យ៉ាងម៉េចអាចបញ្យល់ធម្មតាជួយតិចវាជីវិតរស់នៅនឹងវាធម្មតាយើងជីវភាពប៉ុណ្ណឹងវាអាចទប់ទល់បានចារស់នៅបានហើយណាបាទបាទផ្លាស់ប្ដូរខ្លះដែរអូនណាចា
គឺជាការអភិវឌ្ឍគេធ្វើផ្ទះធ្វើអីសបាយងាយចឹងណាអូនដោយមានផ្លាយផ្លាយខ្លះដែរវាអភិវឌ្ឍទៅផ្លូវខ្នល់ក៏ធ្វើផ្លាយដែរហ្នឹងចឹងណាបោះឆ្នោតឲ្យតាអ្នកណាដែលថាបោះឆ្នោតទៅដើម្បីថាមានទឹកចិត្តជួយប្រជាពលរដ្ឋយើងឲ្យរីកចម្រើនណាក្មួយមានតែប៉ុណ្ណឹងចាបំណងរបស់ខ្ញុំធម្មតាទេបាទ3ឆ្នាំមានការផ្លាស់ប្ដូរខ្លះដែរក្នុងការដូចជាតេជាពលរដ្ឋគាត់សប្ដាហ៍ថ្ងៃហ្នឹងបាទជីវភាពរស់នៅវាធម្មតាទេបាទសម្រាប់ជីវពលរដ្ឋយើងសប្ដាហ៍ថ្ងៃហ្នឹងបាទបាទវាល្អប្រសើរជាងមុនឬក៏វាអត់ខ្លោចទេសម្រាប់ខ្ញុំវាมันលើសมันខ្វះទេធម្មតាវាពីមុនហើយវាឥឡូវវាផាក់ផែតែគ្នាបាទសម្រាប់អ្នកតោដុំបាទចង់បានមុខរបស់អីសំរុំអញ្ចឹងថារត់តុកតុកដោយសពថ្ងៃអញ្ចឹងតែចង់វាចង់បានអីលើសពីហ្នឹងទេឲ្យតែបានរស់ស៊ីស្រួលមុខទាំងអស់គ្នាការបោះឆ្នោតហ្នឹងកាលនោះចង់បានអីហើយឥឡូវវាបានដូចប្រាថ្នាអីអត់ទេតែនឹងខ្ញុំមកឆ្លើយកែទេពួកយ៉ាពួកខ្ញុំបោះឆ្នោតបោះក្នុងលក្ខការអញ្ចឹងខ្ញុំបោះស្រឡាញ់អ្នកណាបោះអ្នកហ្នឹងអញ្ចឹងខ្ញុំអត់អត់ចង់ឲ្យណាមីងប្រាប់ថាស្រឡាញ់អ្នកណាស្រឡាញ់ណាប៉ុន្តែខាងនិយាយថាអាការរំពឹងរបស់យើងយើងបោះយើងចង់ឲ្យចង់បានមិនមិនប្រទេសជាតិរបស់យើងណាតែឥឡូវបានដូចប្រាថ្នាអីអត់ទេចាតែនឹងខ្ញុំឆ្លើយអត់កើតចាហើយហើយចូលឥឡូវមួយសំណួរទៀតទេថាណាមីងជាប្រជាពលរដ្ឋរាល់ថ្ងៃហ្នឹងចង់បានយ៉ាងម៉េចស្ថានភាពសង្គមបច្ចុប្បន្នហ្នឹងគិតថារស់នៅស្រួលហើយឬក៏យើងចង់ឲ្យមានសំណូមពរមិនដែរចាបច្ចុប្បន្ននេះនិយាយនឹងការទេក្មួយស្រីសុំប៉ុណ្្នឹងបានហើយខ្ញុំឆ្លាតចាខ្ញុំឆ្លើយថាមិនគឺឆ្លាតកើតដែរអានេះមាននៅក្នុងចិត្តយើងទេចាអរគុណចឹងចិត្តយើងផ្នែកអាម៉េចយើងដឹងខ្លួនយើងគណៈបកកណ្ដាណាចបានត្រឹមមកធ្វើផ្លូវឲ្យត្រឹមតាមើលទៅវាល្អមើលទេឯសេដ្ឋកិច្ចកំពុងកោវាស្ងួតហួតហែងហើយហើយឯគណៈបកមិនកណ្ដាណាចមិនដឹងទៅបតោសយ៉ាងម៉េចបើលុយលើអ្នកអំណាចគេកាន់ទាំងអស់ហើយបើដូចជាប្រាក់ខែដូចយើងមិនទាន់បតោសទេព្រោះមិនទាន់ដឹងអ្នកមិនទាន់កាន់អំណាចបងបើមានកាន់លុយហ្នឹងបានយើងថាលោកធ្វើមិនបានឥឡូវវាមិនទាន់ដឹងទេរឿងហ្នឹងខ្ញុំសុំអញ្ចឹងហើយរាល់ថ្ងៃខ្ញុំរស់ដោយមេធានាលំបាកណាស់ប៉ុន្តែខ្ញុំមិននិយាយទេខ្ញុំចិត្តតស៊ូដែរចាំមើលប្រទេសជាតិហ្នឹងវាឈានដល់កម្រិតណាតស៊ូយូរយូរទៅតាំងពីមានផ្ទះរហូតមានដីអស់ដីមានផ្ទះអស់ផ្ទះចង់បានតាឲ្យរដ្ឋាភិបាលនឹងជួយតែប្រជាជនយើងឲ្យមានសេចក្តីសុខហ្នឹងហើយបងថ្ងៃអត់មានសេចក្តីសុខហ្នឹងនិយាយទៅមានសេចក្តីសុខឲ្យជួយថែមពីលឹះនឹងទៀតទៅណាឲ្យមានសេចក្តីសុខអនាគតកូនចៅទៅមុខទៀតឲ្យគង់វង្សជាថាជាតិខ្មែរអញ្ចឹងទៅណាសូមយល់រំត្រីយើងរាល់ថ្ងៃនោះដឹកនាំមានបានការតំណាំផ្លែឈើឬមួយជាផ្កាយចឹងគ្រប់សពចឹងចាកុំឲ្យនាំមកគេច្រើនពេកមាននៅស្រុកខ្មែរយើងណាអូនណាហើយជាពលរដ្ឋខ្មែរយើងមានការងារធ្វើផងມັນចឹងມັນបាច់ទៅស្រុកគេផងហើយគណៈបកសង្គ្រោះជាងគណៈបកប្រជាជួយងាំជាយើងឲ្យមានការរួបរងគ្នាឡើងវិញគុំចង់បានឲ្យផលប្រយោជន៍រៀងខ្លួនចឹងខ្ញុំក៏ចង់គិតចឹងបើសិនតែគាត់គិតប្រយោជន៍ខ្លួនគេទៅខ្ញុំគេទៅវាមិនប៉ះពាល់ដល់ខ្ញុំវាប៉ះពាល់ដល់ទាំងអស់គ្នាប៉ះពាល់ដល់គេថាការរស់ស៊ីរបស់ប្រទេសកម្ពុជារបស់បងប្អូននៅប្រទេសកម្ពុជាយើងទាំងអស់គ្នា
បាទលោកនាងកញ្ញាជាទីមេត្រីធ្វើតបិតតែសពលោកបណ្ឌិតកែមលីត្រូវបានគេបញ្ចុះរួចរាល់ហើយក្តីមនុស្សម្នានៅតែមានចម្ងល់ថាហេតុអ្វីបានជាគេសម្រេចចិត្តបាញ់សម្លាប់លោកក្រៅពីចង់ដឹងពីមូលហេតុនៃការបាញ់សម្លាប់លោកសំណួរមួយទៀតដែលគេចង់ដឹងណាស់ដែរនោះគឺថាតើអ្នកណាជាអ្នកនៅពីក្រោយការសម្លាប់នេះបាទនៅរាត្រីថ្ងៃសុក្រទី29កក្កដានេះចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះខ្ញុំបាទនឹងមានកិច្ចពិភាក្សាមួយដើម្បីជជែកវែកញែករកចម្លើយចំពោះសំណួរទាំងពីរនេះសូមអញ្ជើញលោកនាងរងចាំទស្សនាបាទលោកនាងជាទីមេត្រីប្រធានអង្គការលីកាដូអ្នកស្រីពុងស៊ីវកេតទទួលពានរង្វាន់កិត្តិយសពីរដ្ឋាភិបាលបារាំងចំពោះការលះបង់របស់អ្នកស្រីក្នុងកិច្ចខិតខំប្រឹងប្រែងដើម្បីរកសន្តិភាពនិងសេរីភាពនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាលោកម៉មនីរតដែលចុះទៅយកព័ត៌មានផ្ទាល់នៅក្នុងពិធីប្រគល់ពានរង្វាន់នោះមានសេចក្តីរាយការណ៍ផ្ទាល់បាទជម្រាបសួរលោកម៉មនីរតបាទអាឡូលោកម៉មនីរតបាទបាទយើងបាទម៉មនីរតខ្ញុំដូចជាលឺសំឡេងលោកនិយាយមិញបាទសូមអញ្ជើញបាទសូមជម្រាបសួរលោកតាថ្មីបាទជម្រាបសួរលោកចិនបុតបាទបាទតើមូលហេតុអីបានជារដ្ឋាភិបាលបារាំងនឹងសម្រេចចិត្តប្រគល់ពានរង្វាន់នឹងដល់អ្នកស្រីពុងស៊ីវកេតបាទអរគុណមិនខុសពីអ្វីដែលលោកបានបញ្ជាក់ខាងទីគឺថារដ្ឋាភិបាលបារាំងសម្រេចប្រគល់អាមេដាយកិត្តិយសដែលបារាំងចាត់ទុកថាគឺជាមេដាយដ៏ឧត្តមឧត្តមដែលមេដាយនេះគឺបង្កើតដោយស្ដេចដោយរូបអ្នកពុទ្ធអង្គការពីឆ្នាំ1802នោះគឺជាមេដាយមួយដែលផ្ដល់ទៅលើបុគ្គលដ៏ឆ្នើមនីមួយនីមួយហើយបានស្វែងរកសន្តិភាពសម្រាប់ប្រទេសបារាំងផងហើយសម្រាប់ប្រទេសកំណើតរបស់ខ្លួនដែលបុគ្គលនោះរស់នៅផងនេះគឺជាក្រុមតាសំខាន់នៃមេដាយដែលរដ្ឋាភិបាលបារាំងសម្រេចប្រគល់ឲ្យអ្នកស្រីពុងជីកិច្ចនៅថ្ងៃនេះហើយក្នុងន័យនេះគឺថាលោកស្រីត្រូវរដ្ឋាភិបាលបារាំងសម្លឹងមើលឃើញថាអ្នកស្រីបានអត់ដូចផ្ដើមនឹងលះបង់ពេលវេលារបស់អ្នកស្រីក្នុងកិច្ចប្រឹងប្រែងដែលនាំឲ្យមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសថ្ងៃ23ដុល្លារហ្នឹងហើយម្យ៉ាងដែលជាកិច្ចព្រមព្រៀងមួយបញ្ចប់នៅសង្គ្រាមស៊ីវិលអារ៉ាមរៃរបស់ប្រទេសកម្ពុជាហើយធ្វើឲ្យទីគីចំនួននឹងបានចូលតុចរចាឡើងវិញនេះគឺជាស្មារតីមួយដែលរដ្ឋាភិបាលបារាំងសម្លឹងឃើញថាគឺជាបបហេតុដែលនាំឲ្យមានសន្តិភាពនៅកម្ពុជាហើយក៏ជាការលើកមុខមាត់ផងដែរសម្រាប់ប្រទេសបារាំងតាមក្រុមហេតុផលនេះហើយដែលរដ្ឋាភិបាលបារាំងសម្រេចផ្ដល់កិត្តិយសមេដាយសម្រាប់លោកស្រីពុងជីកិច្ចនៅពេលនេះលោកជំទាវបុតបាទហើយចុះអ្នកស្រីពុងជីកិច្ចខ្លួនឯងតើគាត់មានចំណាប់អារម្មណ៍យ៉ាងណាដែរនៅពេលដែលអ្នកស្រីទទួលបានកិត្តិយសដ៏ធំនេះពីរដ្ឋាភិបាលបារាំងដែលអ្នកស្រីក៏ជាមានសញ្ជាតិបារាំងដែរនោះបាទអរគុណអ្នកស្រីពុងជីកិច្ចនៅពេលនេះគឺថាបង្ហាញពីមោទនភាពមែនទែនសម្រាប់លោកស្រីក្នុងនាមលោកស្រីដែលបានស្វែងរកសន្តិភាពសម្រាប់កម្ពុជាហើយក៏លោកស្រីបង្ហាញពីមតិរបស់លោកស្រីផ្ទាល់ថាវាជាមោទនភាពមិនមែនតែលោកស្រីទេក្នុងនោះសម្រាប់ប្រទេសកម្ពុជាទាំងមូលនិងប្រជាពលរដ្ឋទូទៅរបស់ប្រទេសកម្ពុជាផងដែរនេះគឺជាអារម្មណ៍របស់លោកស្រីហើយក្នុងការបង្ហាញអារម្មណ៍ផ្ទាល់នេះផងដែរលោកស្រីរំពឹងថាសន្តិភាពដែលលោកស្រីបានស្វែងរកក្នុងរយៈពេលប្រហែល20ឆ្នាំមកនេះតាមរយៈកិច្ចប្រឹងប្រែងនេះគឺលោកស្រីបានបង្កើតទៅជាអង្គការមួយថ្មីទៀតគឺអង្គការលីកាដូបន្ទាប់ពីលោកស្រីបានស្វែងរកសន្តិភាពសម្រាប់កម្ពុជា
ហើយអង្គការនេះក៏បានធ្វើបេសកកម្មបំពេញបេសកកម្មរបស់ខ្លួនស្វែងរកនៅសន្តិភាពថ្មីមួយទៀតគឺផ្ដល់ជូននៅពលរដ្ឋដែលងាយរងគ្រោះក្នុងការរំលោភសិទ្ធិមនុស្សក្តីនិងសិទ្ធិតន្ត្រីក្នុងដំណើរការស្វែងរកសន្តិភាពនៅកម្ពុជានេះគឺជាអ្វីដែលលោកស្រីរំពឹងថាជាកាតព្វកិច្ចថ្មីមួយទៀតសម្រាប់លោកស្រីក្នុងនាមប្រជាជាតិនិងកម្ពុជានឹងបាទបាទតើខ្ញុំអាចជួបសម្ភាសជាមួយអ្នកស្រីផ្ទាល់មួយម៉ាត់បានទេបើសិនអ្នកស្រីនៅក្បែរសុំហុចទូរស័ព្ទជូនគាត់បានទេបាទអរគុណលោកជំទាវបុត្រក្នុងពេលដែលលោកកំពុងតែរីកានេះខ្ញុំក៏នឹងសូមជួបលោកស្រីតែម្ដងហើយអសម្បទាស្រីខ្ញុំសូមអរគុណលោកស្រីជួបលោកជំទាវបុត្រមកតិចបាទចាចាអាឡូអាឡូបាទខ្ញុំបាទសូមជម្រាបសួរពីចម្ងាយអ្នកស្រីពងឈីបកេចបាទជម្រាបសួរក្មួយលោកជំទាវបុត្រនឹកអលឹកណាស់ចាអ្នកស្រីខ្ញុំសូមចូលរួមអបអរសាទរផងបាទសុខសប្បាយអ្នកស្រីសូមចូលរួមអបអរសាទរផងដែលអ្នកស្រីបានទទួលពានរង្វាន់នេះបាទសន្ធិសញ្ញាក្រុងប៉ារីនឹងគឺអ្នកស្រីជាមនុស្សម្នាក់ជាជនម្នាក់សិស្សរាជជនម្នាក់ដែលចូលរួមឲ្យមានកិច្ចសន្តិកិច្ចចរចាក្រុងប៉ារីនេះឲ្យទៅជាមានសម្រេចផលបានក៏ប៉ុន្តែដោយអ្នកស្រីជ្រាបហើយក្រោយពីកិច្ចចរចានេះមកដល់នឹងពេលនេះហើយជាពិសេសនៅពេលដែលខួបនៃកិច្ចចរចានេះនឹងជិតមកដល់ខែក្រោយនេះមនុស្សម្នាភាគច្រើននាំគ្នាគិតថាប្រទេសហត្ថលេខីទាំងអស់នៃសន្ធិសញ្ញាក្រុងប៉ារីនឹងគួរតែជួបជុំគ្នាឡើងវិញជាថ្មីហើយនឹងពិនិត្យមើលដើម្បីដាក់គំនាបទៅរដ្ឋាភិបាលឬមួយភាគីដែលពាក់ព័ន្ធនឹងដើម្បីឲ្យគោរពសន្ធិសញ្ញានឹងតើអ្នកស្រីមានទស្សនៈបែបណាដែរនៅពេលនេះបាទចាសសូមអរគុណអាជីសេរីដែលបានផ្តល់ឱកាសឲ្យខ្ញុំមានវិបែកបន្តិចបន្តួចណាចាសជាការពិតណាខ្ញុំមានការសោកស្ដាយដែរដោយសារឃើញថាកិច្ចព្រមព្រៀងទីក្រុងប៉ារីហ្នឹងដែលយើងបានទាំងអស់គ្នាអបអរសាទរណាចាសតាំងពី91មករហូតដល់ពេលឥឡូវនេះយើងឃើញថាយើងមិនចៃបានគោរពឲ្យបានត្រឹមត្រូវណាចាសដូច្នេះខ្ញុំចង់សំណូមពរសូមទៅអត្តលេខីទាំងអស់គ្នាហ្នឹងទាំងខ្មែរយើងដែលមាន4ភាគីហ្នឹងចាប៉ុន្តែ4ភាគីហ្នឹងភាគីខ្មែរក្រហមមួយបាក់សហាយណាចានៅភាគី3ទៀតទេ3ទៀតហ្នឹងនៅសល់2ផងចាលោកអេខាងលោកតាជិនចានក៏ចូលមកខាងពីទីបិចខ្ញុំចង់ឲ្យភាគីទាំងអស់ហ្នឹងគិតគូរណាពីរឿងទឹកដងព្រៀងទីក្រុងប៉ារីខ្ញុំមិនចង់ឲ្យបំភ្លេចចាស់មិនចង់ឲ្យបំភ្លេចទេចាចង់ឲ្យយកកិច្ចព្រមព្រៀងទីក្រុងប៉ារីហ្នឹងមកអនុវត្តឲ្យបានល្អជាងនេះចាដើម្បីអីដើម្បីផលប្រយោជន៍ទៅដល់ប្រជាពលរដ្ឋខ្មែរយើងទេចាមានបានអីទេអ្នកដែលគេចុះហត្ថលេខាជាមួយហ្នឹងគេបានសន្យាថាគេនឹងជួយយើងឥឡូវគេជួយហើយចាគេជួយអភិវឌ្ឍប្រទេសយើងគេជួយផ្តល់ជំនួយតាំងពី1993មកអត្តលេខីទៅប្រមាណនៅក្នុងទឹកព្រំដែនទីក្រុងប៉ារីសតែងទៅជួយយើងផ្តល់គុកមុខណាអ្នកខ្លះផ្តល់ថវិកាទៅអ្នកខ្លះផ្តល់ជាសម្ភារៈអ្នកខ្លះផ្តល់ចែកជំនួយអីគេទៅជួយយើងប៉ុន្តែយើងដែលធំបំផុតខ្ញុំជឿជាក់ថាត្រូវតែខ្មែរជួយខ្មែរចា៎យើងនឹងទីមួយត្រូវភាគីខ្មែរនឹងជួយខ្មែរជួយប្រទេសខ្មែរចា៎បាទកុំចៃទុនទៅលើ
ហត្ថលេខីចឹងទៀតណាចាលោកគេគេជួយណាចាគេជួយសិក្ខាកាគេជួយជាសំភារៈគេជួយជាអ្នកបច្ចេកទេសអីហើយប៉ុន្តែពីរឿងអនុវត្តច្បាប់ឬក៏អនុវត្តវិធីវិជាបតីអនុវត្តការគ្រប់សិទ្ធិមនុស្សអីនៅលើដៃប្រទេសកម្ពុជាយើងចឹងបាទអរគុណចំពោះប្រសាសន៍របស់អ្នកស្រីនៅពេលនេះហើយជាថ្មីម្ដងទៀតខ្ញុំបាទក៏សូមចូលរួមអបអរសាទរថ្ងៃដែលអ្នកស្រីបានទទួលការពានរង្វាន់នេះសូមជម្រាបលាសូមអរគុណអ្នកស្រីតែត្រឹមនេះបាទអរគុណណាស់សូមជូនពរលោកជុនចំបត់បាទបាទបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនចាត់បុតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបទៅនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា